រួមគ្នាគ្រប់គ្រងនិងដឹងគុណគ្រូបង្រៀនដូចតទៅយកបាយមកមិនទាន់ខអីអើយណែឯងផ្សារបាយសិនទៅខ្ញុំដឹងថាឯងហ្នឹងវាមិនស្រួលហើយឥឡូវណាហូបបាយមួយម៉ាត់ពីរសិនទៅសុំទៅអូហ្នឹងមិនឈឺកំពង់កខ្ញុំបោសកលៀនអាមិនទៅហូបទៅឯងហូបទៅវាទៅជាប្រុសដាក់ខ្ញុំទៅវិញធំក្លិនឯងបានល្អណាស់នេះមកដេឆ្ងាញ់ណែលេបកើទេវាឈឺកលៀនអីអេអាយញ៉ាកុំខំប្រឹងពេកណាណាខំប្រឹងបរៀនសិស្សនោះអើយបរៀនមួយថ្ងៃមួយថ្ងៃគ្មានឈប់សម្រាកអីសោះឥឡូវចេះឯងឈឺអញ្ចឹងចាំខ្ញុំទៅសុំច្បាប់គេឲ្យសម្រាកមួយថ្ងៃទៅអីកើតទេឯងថ្ងៃនេះវាមេរៀនសំខាន់ណាស់កូនសិស្សប្រហែលថ្ងៃទៀតប្រឡងខ្ញុំមិនអាចអវត្តមានបានទេឯងមើលផ្ទះខ្ញុំទៅប៉ិនអាបាយហូបតាមមួយម៉ាត់ហ្នឹងលេបចោលវាទើសកលៀនណាឯងមើលផ្ទះខ្ញុំទៅឯងអើយមើលស្នក់ទាញស្រោមជើងអីត្រឹមត្រូវផងអូយអាណិតប្តីណាលោកអើយថ្មីត្បិតតែខ្ញុំនឹងជីវភាពវាមិនសូវគ្រប់គ្រាន់មែនក៏ប៉ុន្តែគាត់មានចិត្តខ្លាំងណាដែលខំទៅបរៀនសិស្សទាំងយប់ទាំងថ្ងៃມັນខ្លាចនឿយហត់ខ្លួនឯងណាមួយខ្លួនឈឺផងក៏មិនហ៊ានឈប់សម្រាកអើយឯងឯងអត់យកអីមកហើយអត់យកអីមកបានអីអង្គុយទៅយកម្នាក់មួយចឹងចាំអើយយកញ៉ាំមួយផងអត់ទៅមានកម្លាំងទេមកចំណាយគ្នាយកអីមកអើយកមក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 អើហ៎មកយកមកយកមកអត់ចង់បងមកមកបកឯងជួយជួយស្រួលមកកុំឲ្យជួយឲ្យស្រួលមកមកប្រឡាក់អស់ហើយណាដាក់ឲ្យស្រួលមកមកអូគ្នាចេះជួយខ្លួនឯងទៅមកទៅមកឯងច្រើនជាងគេតដាលអើយចេះយោយោគាត់ហ្នឹងគាត់ស្គមផងអាញងចាំបាយដាក់ខាងនោះប្រុសកុំនៅចិត្តខ្ញុំពេកខ្ញុំនៅចិត្តមនុស្សផងបាននេះតែបងតាស៊ីម្នាក់មកគាត់មានភាពកក់ក្ដៅអន់អៀតអាញងថ្ងៃហ្នឹងថ្ងៃសៀវសពុតដូចទីងមុងអញ្ចឹងហ៎ហ៎ណែពួកយើងចិត្តដល់ពេលប្រឡងហើយវើយកុំឲ្យចាញ់ពួកហ្នឹងឯងមួយថ្ងៃមួយថ្ងៃអត់ឲ្យពួកហ្នឹងឈ្នះឲ្យយើងកើតបើពួកហ្នឹងលេងតែ Facebook ហ្នឹងមួយថ្ងៃមួយថ្ងៃដល់លេងតែនិយាយប្រយោជន៍ទេប្រយោជន៍ទេបងខ្ញុំមក
ចង់ចប់មែនទេតែខំផងរៀនខ្ញុំធ្វើលោកគ្រាក៏បែកទៅមិនរីរៀងស៊ូបើកផ្លូវបើសិនជាបើចង់ចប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 ់មកដល់ខាងឈៀងគាត់របៀបបុកបណ្ណាបុកឆ្លើយហ្មងចេញមកចេញចរិតមកឆ្លើយពីយើងក៏ធ្វើឃើញមនុស្សចឹងចឹងកុំច្រលក់មាត់ណែពួកយើងហ្នឹងសយឯងមិនហ៊ានចំពួកហ្នឹងណែមែនទេមកថ្នាក់ខុសគេតែពួកហ្នឹងបាចងលើមុនឯងអង្គុយអង្គុយនេះដាក់កញ្ចក់ក្រុមសពតឯងអើសំឡាងឆ្លៀកវែងជ្រឿកខ្លួនគាត់ដល់ងៀកឃើញកញ្ចក់ភ្លាមភ្ញាក់ឯព្រឹតហើយម៉េចទៅសិតឥណ្ឌាអឺអាមនីមកនៅណាវិញហ៎បានរៀនទៅអីឯងចាតាស៊ីស្តានអូគេដាក់រូបពីក្រៅកញ្ចក់ឯងមកសំលៀកបំពាក់សេះសដាគេមើលស្អីខ្ញុំមិនដែលស្រឡាញ់នាងទេអេឆាប់ចេញមកខ្ញុំវិញអឺខ្ញុំមិនអេអេឈួរអត់ចូលទៅចឹងអីលេបឆ្នាំច្រឡំអីអេតមកចេះណរឿងអីបងទៅសិនណាចាំគេដឹងស្អីគេអត្តពៈវណ្តានេះថ្ងៃ11ខែ11 2013ខួបកំណើតរបស់ខ្ញុំកំពុងទទួលរួមផងទៅចង់អត់ចង់ទៅអត់ចង់គុំវ័យស្មើបង្អល់ពោះណាអឺទៅចង់អស់ទៅណាមួយសបាយជើងក៏ចាំងពលឺដល់ហើយសបាយជើងស្អុយឃ្លៀអូយខ្លាចលោកអូខ្លាចលោកអូយខ្លាចលោកក៏ទៅអូយខ្មោចអូយខ្លាចអីសើចតើហីតែចាំងតែចាំងទៅអូយយ៉ាប់មែនហីស្អីដែរនេះមកទៀតយកប្រាប់អ្នកទាំងអស់គ្នាយ៉ាងទៅចាស់ស្អីគេទៅកងសូនអស់ហើយយើងទៅតែចេញពីពេតកលម៉ែតអូតើអ្នកទាំងអស់គ្នាដឹងឬទេអាណាមិនដឹងខំទៅមើលទាំងយប់ហ្នឹងហើយតើអ្នកទាំងអស់គ្នាមានយោបល់យ៉ាងណាឯងនិយាយខុសហើយថាម៉េចទៅមិនមែនទៅតែចេញពីពេតកលម៉ែតទេហើយទៅងើបពីងប់ហើយក៏ដាក់ទនីអញណាហើយបងឯងមកចង្អុលមុខពួកខ្ញុំមិនដែរក្រែងពួកបងឯងក្នុងក្រុមខ្ញុំដែរអូច្រឡំមាត់ភ្លេចរស់ខ្លួនគួយគេអស់ហើយគួយគួយបងឯងដល់ម៉ោងរៀនហើយគួយក្អីបងឯងឡងគួយពីលគ្រូមកឡើងរកក្អីគួយមកគ្រូមកគ្រូមកអត់គ្រូមកអាអឺលោកគ្រូខ្ញុំមកចម្រៀបសួរលោកគ្រូចរិតអរគុណគួយចុះអរគុណលោកគ្រូគួយអង្គុយខាងណាទៅអង្គុយណាបងអង្គុយណាអើយអើយគេណាស្អីគេសភាពម៉េចថ្ងៃហ្នឹងសំរោគបណ្ដាតែចាំគេឆ្លើយមែនទេបងទៅអូកន្លែងអង្គុយទៅណាក្អីសល់មួយជួយចង់អីចង់មកថ្ងៃនេះមុននឹងចូលមេរៀនគ្រូសុំសួរបន្តិចណាចាំមើលបាទច្រើនណាស់លោកគ្រូសរីបល័យដាក់កអីដោះកអីមកអត់ឲ្យក្រុមជនពីអង្គុយហងអត់ចង់មិនដែរចង់ផងចង់ឲ្យដោះអូគេមិនអង្គុយអាខ្ញុំគេខ្លាចធ្វើរៀងគេយើងមិនអង្គុយព្រោះអីស្បែកជើងយើងទឹមតែទិញនោះគង់មានបែកមាត់ទៅសោះតើលោកឪពុកអ្នកម្ដាយជាអ្វីបងចាលោកគ្រូសំបត្តិជើងតូចផ្លែតអរគុណអើឆ្មាដាក់កែងឆ្លើយលោកគ្រូញ៉ាំញ៉ាំអាប្អូនលីណាចាឪពុកម្ដាយគឺជាប៉ាម៉ាក់អូខេ
បងណាដឹងទៀតខ្ញុំបងភីមចាលោកគ្រូឪពុកម្ដាយគេជាមេដាបៃតាអូល្អតែត្រូវទេខ្ញុំដាក់នេះបាទបាទលោកគ្រូឪពុកម្ដាយគឺជាលោកឪពុកអ្នកម្ដាយភាសាខ្មែរថាលោកឪពុកអ្នកម្ដាយភាសាអង់គ្លេសថា mother father អូគ្រាន់បើហោះត្រីអ៊ីតចាខ្ញុំឪពុកម្ដាយគឺជាឪពុកម្ដាយបើភាសាសាមញ្ញម៉ែឪបានហោះបងបងថាណោះគ្រឿនឆ្លើយដែរតមុតឈឺបើតាតែខ្ញុំចាំមិនភ្លេចទេនោះឪពុកម្ដាយប្រៀបបីដូចជាលលកញីឈ្មោះតែជាលលកញីឈ្មោះគឺជាគូស្នេហ៍មួយគូដែលស្រឡាញ់ពពាក់ពពូលគ្នាទៅបានបង្កើតបានរូបខ្ញុំមកដូច្នេះរកឪពុកម្ដាយនេះបើតាមចាក្នុងប្រវត្តិសាស្ត្រដូចគាត់ថាឪម៉ែឯងគាត់ថាណាអើបងណាដឹងទៀតត្រូចមែនហ្នឹងគឺគ្មានត្រូវឪពុកមែនពាក្យថាឪពុកបើសិនជាគិតតាមក្បួនចិនសែបាទដូចហ្នឹងថាចិនសែទៀតចិនសែអីណាអូអូប្រែមកថាស្វាមានដាមអានេះឪពុកចាស់ឪពុកប្រែមកថាស្វាចាស់កំណាប់នេះពិតជាមានតែចាស់លេងដែរមានន័យចាស់ឪពុកប្រែមកថានេះហ្នឹងហើយបែហើយមកដៃប្រែមកថាទឹកចឹងបាត់ន័យថានេះលេងទឹកឆ្លើយមានន័យមែនមានន័យមែនមើលគុណតាមមើលគុណតាមពិតប្អូនប្អូនគាត់ត្រូវដែរឪពុកម្ដាយជាប៉ាម៉ាក់អីណឹងនោះណាតាមពិតឪពុកម្ដាយគឺជាអ្នកមានគុណបង្កើតយើងមកលុយលេណងាយជាអ្នកមានគុណដូចភាសារបស់រៀមច្បងជើងចាស់គ្រូគ្រូអ្នកបណ្ឌិតកវីហើយគ្រូពងបញ្យលឈួតទេអីអើពីជើងនេះអត់បាយលហើយស្គៀមថតផោវ៉ាស្ទឹងអីគឺថាអ្នកមានគុណតាំងពីគេថាអ្នកមានគុណមេដាបីដាតាំងពីយើងគាត់ចាប់ផ្ដើមទ្រាំពោពោះផើមទ្រាំលបាក់ដេកដើរដូចរោគតាមអត់ស្រាក់តម្រាំកូនចាក់ចេញពីផ្ទៃពេលឆ្លងទលេម៉ែឈឺខ្លាំងចិត្តតាំងកាយប្រឹងអាប្រមដោយភ័យមិនដឹងយ៉ាងណាចិត្តមកមិនភ័យក្រែងកូនសូនសង្ខារអូទៅចង់ទៅចាក់ណាស់លោកគ្រូក្រោយចាំចេញមកក្រៅសំមុខសំមុខលោកគ្រូពីណៃគ្រូត្រូវពីណៃបងប្អូនទាំង3នាក់ឆ្លៀតអត់សមទេលោកទៅចូលក្រៅចិត្តដងតុងជាតិចូលក្រៅឲ្យបងប្អូនថាណាចេញលេងចេញលេងសំមុខមកឆោជើងមកពួកយើងយកអីចុះហឹមយើង5នាក់ទាំងអស់គ្នាហើយចាស់ឯងត្រូវឈោពីណៃហើយឆោជើងមួយឲ្យបានកន្លះម៉ោងចាំទៅជួបលោកគ្រូណាអូខេឆោជើងមួយចុយញ៉ាំអាបងជឿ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 មែនព្រះព្រះជឿអឺណ៎តែជឿតាមអញអាចាក់ជឿអញគណៈកម្មដៃឯងទៅនេះទៅនេះមិនកាន់ងាយម៉ែអញសួរកាត់ព្រះអីគេអញអញថតមួយសោះនេះកាត់ព្រះនេះដល់ហ่าអញបោះហើយហើយកុំអោនអ្នកនោះបាត់ខ្វាត់ឡាអាខ្ញុំទៅធ្វើទៅបុកវាមកមកហ្នឹងជូតដាក់ជូតដាក់មកប៉ុណ្ណាទៅរងកុនខាប់មកខាប់ខាប់
អើអើស៊ីស៊ីពូតចាំទៅក្លាប់ហ៎ស៊ីពូតចាក់ចាក់ឆៅគេពូតចាក់ឆៅចាក់ឆៅយកចាក់ចាក់ឆៅនេះម៉ាននេះអានេះហ៎អត់សាមពូតឆៅស៊ីរងថ្ងៃហ៎ជាគេហ៎ក្របបែកនំមកមកគ្រូដឹងខ្លួនចាញ់នេះអេអីនេះយកឲ្យមកតាត់បាន10នាទីតាណាបាត់ហើយយេបដៅបានមែនអត់កើតទៅប្រាប់ឪពុកម្ដាយសិនហ្នឹងខ្លួនណាទៅហើយទិញកូនអីចាទិញកូន2ដុំហ្វ្រីអីថាមកស្អើត4 6 8អឡូបាទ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 តិកូន2កង់តឺន័របងណោះអូអាដាមនោះសម្រាប់សួរអាដាមមកដឹងទិញតិកូនសាច់ឈាមប៉ុណ្ណឹងដែរអូទៅជ្រូកស៊ីហ៎បាទអរគុណបាទ2 4 6 8 10អឡូបាទដឹកតខូនតណាបងទៅបឹងជប៉ុនមកខ្ញុំបីភ្នក់មកទៅបាយទៅទិញតខូនទៀតអរគុណបងបាទមើលទៅលុយរាប់អត់ទេមើលទៅ14 1 8 10ទៀតអឡូបងអូអឡូអូនអូអឺប្រពន្ធស្លាប់ចោលបាត់ហើយអូនអើយឥឡូវនឹងចាំកូនពីនេះអាក្រូចអាគ្រឿងហ្នឹងសពួកអាថោកទៀតប្រចាំឆោមមាសណាស់ណាស់បានអូខេអ oh, ូប្អូនពាក់មីអើយទូលទូលហ្នឹងហើយបាទចាំខ្ញុំយកលុយលាក់ខ្លួនអត់អីទេអត់អីទេខ្ញុំគាត់ណាមកយកលុយទុកច្រឡំយកលាក់គាត់ណាមកប្រាប់ចេះបាទកូនលោកប្អូនឯងហ្នឹងគ្រឿនក្រូចនិងក្មួយចើមហ្នឹងវាអត់រៀនអត់យកចិត្តទុកដាក់អីទេខ្ញុំបដៅលេងបានហើយជួយជួយត្មងផងប៉ុន្តែរៀនរាល់ថ្ងៃទៅរៀនរាល់ថ្ងៃតែអត់ស្ដាប់គ្រូទេគិតតែពីលេងគិតតែពីអីហ្នឹងចំបុកចុះពេលវាមកបុកខ្ញុំធ្វើដូចចេះម៉េចអូអាហ្នឹងអត់ទេសិកំណាប់ចិត្តសម្រាប់អីនោះហ្នឹងហើយខ្ញុំគាត់តែប្រាប់ប៉ុណ្ណឹងជួយត្មែត្មងវាផងខំលុតគុណដើម្បីឲ្យកូនរៀនលទ្ធផលវាអត់បានចឹងបានខ្ញុំជួយដាស់តឿនជួយត្មែត្មងកូនផងអរគុណខ្ញុំបញ្ញាអរគុណលោកគ្រូដែលកូនខំបដៅម៉ែឪអាគ្រឿនអាក្រូចហែងនឹងអញនៅតែឲ្យកូនមកជីវិតមុនពេលចូលគេងលឺសំលេងគេមកទីលុយពុកខ្ញុំគាត់ធ្វើមុខស្អុយព្រួងអត់លុយយកទៅសងគេបើកបងអួតបាត់ពុកឃើញតែមុខឆ្កែបាត់សំលេងនាងម៉ែឃើញស្រីស្នេហ៍នៅចាំសាឡាចាំឲ្យកូនអីបាត់ញ៉ាំឲ្យឪផងនេះព្រោះគាត់ឯងជ្រៀងព្រោះណា
ើមើលកូនឯងលោកកូនទាំងពីរអង្គុយចុះពុកសុំមានប្រសាសន៍ជាមួយលោកកូនម្ដងមើលគឺកើតខោថ្មីអូលោកកូនសង្ហាណាស់ស្អាតណាស់ឡើយណាស់ហើយមើលអញតែឆ្កែក៏លែងព្រុសដែរអានេះនេះមកពីយើងអាចចេះធ្វើខ្លួនកុំតូចចិត្តសារកំណត់របស់យើងទេអញតនុយចឹងអញតែបេះតែគួននេះឥឡូវមើលសួរកូនឯងរងឯងទៅរៀនហ្នឹងមិនខ្លះហ៎គូប៉ាឲ្យសួរកូនឯងមើលកូនប៉ាកូនពុកទៅរៀនរងឯងហ្នឹងវាអាស្រ័យទៅលើគ្រូដែរគ្រូចេះទៅសិស្សចេះទៅគ្រូកាន់តែចេះទៅសិស្សអត់រៀនកាន់តែភ្លឺទៅឥឡូវមិននិយាយទេឥឡូវអញបើអញសួរចំណេះរៀនចេះបើប៉ុណ្ណាក៏ដោយមើលមិនឃើញចោលលុយក៏មិនបានចោលផនក៏មិនបានមិនអាចណែនាំយកទៅដើមបានទេអញ្ចឹងចំណេះរឿងចេះបើប៉ុណ្ណាក៏ដោយក៏មើលមិនឃើញដែរខ្ញុំចង់ប្រាប់ថាខ្ញុំចេះច្រើនតែលោកដឹងទេលោកអត់ដឹងទេអត់ដឹងទេអញមិនដឹងទេអញដឹងតែបេះតែគួននេះឥឡូវបើអញសួរពួកឯងនឹងសួរផ្ទាល់ខ្លួនមកក៏លោកពួកឯងនឹងវាឆ្លើយយកតែល្អឥឡូវអាគ្រឿនអញសួរឯងអាក្រូចរងឯងនឹងវារៀនមិនអាចប្រាប់ឲ្យមកអាគ្រឿនខ្ញុំមានរបាយការណ៍អីញ៉ឹងត្រឹមត្រូវឯងរបាយការណ៍ក្នុងស្រោអ៊ីងរីបឺតទៅមើលមកអាយាយមកអាកូនពួកឯងនេះហាមាន10ទៀតអញមើលទៅរស់មិនដល់ចូលឆ្នាំទេបុគ្គលសិស្សក្រូចការរៀនសូត្រល្អគណិតល្អល្អណាស់ភាសាខ្មែរល្អណាស់អង់គ្លេសល្អណាស់អ្វីអ្វីគ្រប់យ៉ាងគឺល្អណាស់ទាំងអស់អឺអោពួកអឡយអោណាមានបំបែងឥតមានអីទេណាម្ដងនោះមើកូនក្រូចអាក្រិតរងឯងនឹងវារៀនមិនដែរមើកណ្ដាលនិយាយប្រាប់ឪមើខ្ញុំមានរបាយការណ៍អារួយប្លង់ដីទៀតឯងនេះទេតាតាតាកោអញតែកុំត្រូវបានទេផឹកនៅក្នុងក្លឹបទី1ជពាក់គេ200,000ការរស់នៅល្អស៊ីផឹកល្អចាញ់គេហែកមាត់ចោលកំណត់ថោកទៀបចុកតាចូលក្រៅអូខេលោកដៃខ្វេះលួចវៀមរបស់សាច់ខ្លែមសារគ្រឿងថ្លៃឲ្យគេដាក់មកមិនទាន់ហើយស៊ីខ្ទេចបាទនិយាយថាការធ្វើខ្លួនទៅរៀន10ពិន្ទុឥឡូវអញសួរស្រីមិនលឹកមកយកច្រើនទេពួកឯងល្អរហូតមិញនឹងគ្រូមកប្រាប់អញថាពួកឯងហ្នឹងទៅរៀនអត់មានគិតអីទេអញញ៉ែអញញ៉ៃអញញ៉ៃអញញ៉ៃពេញសាលាហ្នឹងឡូប្រាប់ថាអពងភាសាមួយប៉ាអញនឹងដែរអញនឹងដែរនេះមើលអើអញផងអើអញប៉ាអូចង់ចង់ដឹងថាប៉ាខ្ញុំធ្វើការអ្វីយោប៉ាខ្ញុំគាត់ធ្វើការខាងក្រសួងមកជួបបាត់មើលជួបបាត់មើលក្រសួងបឹងជប៉ុនអញស្អប់មកអញណាណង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 គាត់ធ្វើការជាមួយជប៉ុនជប៉ុនជាមួយតកូនជាមួយតកូនដាក់បើយកវាយកដាក់នឹងអញស្អប់ណាស់អញស្អប់ណាស់និយាយម៉ែផ្ដៅបានទេបើបងដល់បងរៀនហើយអាអូខេអញស្មោះឲ្យតត្រៀនអញតោឥឡូវហើយតើតើពីត្រៀនណាគេអឺធោះឯងមែនណាអ៊ុំមានតើអញដឹងដល់ឃើញហ៎មិនឃើញអញនៅទាំងរងតកូននឹងនិយាយមិនលោយដោយពួកអស់ឯងខ្លួនប្រាប់គេទៅថាខ្លួនត្រូវស្អីជាមួយនឹងខ្ញុំអញហាមាត់អញ្ចឹងទេឥឡូវអាក្រោយឲ្យប្រាប់វាទៅអញត្រូវស្អីពួកឯងពីអ្នកហ្នឹងឲ្យប្រាប់វាទៅអញនិយាយជាមួយពួកឯងមិនដល់ទេនិយាយទៅពួកម៉ាក់
អញទាំងពីរនេះមិនសមកូនគាត់ទេអូអូចង់បានន័យថាអើហើយម៉ោចម៉ែវាស្ដាប់ភាសាកូនអើហើយអើមកអើខំខោចអត់ទេនេះជាអត់ទៅអើហើយល្អជាងអញទៅសិទ្ធិរបស់គេទេសិទ្ធិរបស់គេទេពួកម៉ាក់ឯកំខឹងនៅនៅអញអាចសម្រួលគាត់បានអញកែតម្រង់គាត់បានគាត់មិនតន់ហួសពេលទេសម្លាញ់អើយមានរបៀបគេល្អណាស់ពួកឯងនិយាយមើលម៉ែអើប៉ាអើយប៉ាពីណាគេពីណាគេប៉ាប៉ាលបងអូយមានសួរមានជពូមានសួរពូល្អល្អអើលបងឃើញខ្ញុំចង់រត់ហ៎ហើយលបងណែហ៎ចៃក4កំប៉ុងបងពីទឹកលិចខុសខ្ចីទៀតអឺបងឯងនឹងដឹងមកឯងនេះខ្ចីរហូតឲ្យវាកូនសំដីតាមកចេញក៏យកក្រោយ10គីឡូទៀតអូយកក្រោយបងឯងតែឯងនេះឬទង្វើឲ្យព្រឿនណែនាំឲ្យស្គាល់អាមិញហ្នឹងឲ្យអានេះណាតែខ្សែអញ្ចឹងណាมันងាយទៅណាចើមបាទពុកលបាក់នេះมันងាយរបាយអកុនអកុនមកមានន័យសម្រាប់អញទេអ្វីដែលមានបាញ់គឺរងតគូនអញមិនឃើញអត់ចង់ភិចអញមិនចង់ឃើញអញមិនចង់ឃើញអ្វីទាំងអស់ប៉ាប៉ាមានលុយមិនឲ្យអស់មកតោះបើសិនតែខ្មោចម៉ែឯងឃើញមុខពួកឯងហ៎អីយ៉ាហេរមួយលុយនេះអូនមើលទៅអូនមើលពោះវាទៅអូនមើលទៅអូនស្លាប់ទៅផុតទុកហើយអូនសើចអូនសប្បាយអូនឯងដឹងថាបងរងទុកប៉ុណ្ណាទេចៃអើអូនស្គាល់ស្អីគេនេះអូនអូនឯងស្គាល់ស្អីគេនេះស្អីគេនេះអានេះតកួនបងរកឯងបងដើររកស៊ីបីតកួនលក្ខណាអូនឯងនៅឋានរក់អូនឯងភ្លើតភ្លើតអូនឯងស្រាប់ស្រាលជាមួយនឹងខ្ទះដៃខ្ទះខ្លាញ់ស្រាប់ស្រាលនឹងកាដៃម៉ែលឹកខ្ញុំហើយញ៉ាំម៉ែឯងទៅនៅឋានរកឯងមិនដេញផ្ញើលុយឲ្យខ្ញុំចាំកូនទេឡូឡូឡូឈប់ទៀតយើងមកខ្មែរហ្នឹងបងបងឡានពេទ្យបងនេះនេះឲ្យខ្ញុំគាត់ចាប់ដើមលប់ដើមដែរបាទបាទឯងមើលមកកូនឯងមើលសិតតាអាកូនសរុប9សរុប10ឯងមើលវាទៅម៉ែឯងមិនសមស្ពែខ្មែរម៉ែទេម៉ែមិនគួរយកពុកទេពុតមែនហើយអាចចង់និយាយថាម៉ែឯងស្អាតអញអន់មែនទេទៅពីមុនអញក៏មិនអន់ប៉ុន្មានដែរប៉ុន្តែអ្វីៗរូបកាយអញអត់នេះវាត្រូវកប់សេរីនៅក្នុងបឹងខ្លួនហ្នឹងហ្មងមិនចង់និយាយជាមួយអញទេឯងទៅក្នុងមួយខ្ញុំខ្ញុំគិតលុយមួយឯងមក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 អូយយើងមិនបន់បានទៀតណែមិនតន់ដឹងនេះសម្រាប់មួយថ្ងៃខ្ញុំគិតថាជួយដាំជីលក្ខៃមកទេខ្ទឹមជុំវិញផ្ទះយើងដើម្បីកុំឲ្យវាមានជាតិគីមីខ្ញុំសប្បាយចិត្តដែរបានឯងនៅជាមួយខ្ញុំមួយថ្ងៃអូគ្រូតាជំរាបសួរលោកគ្រូលោកគ្រូមិនដែរគ្រូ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 គ
ញុំប្រឡងជាប់ហើយអូលទ្ធផលសិតល្អទាំងអស់គ្នាហ៎ហើយពួកខ្ញុំទាំងអស់គ្នាដឹងហើយដោយសារបងប្អូនខំប្រឹងប្រែងរៀនសូត្រនៅផ្ទះក៏ដូចជានៅសាលាស្ដាប់គ្រូបាទឥឡូវនេះខ្ញុំសន្និដ្ឋានចិត្តពួកខ្ញុំទាំងអស់គ្នាយកមកជូនលោកគ្រូអូអរគុណណាស់ណាពេញទួយទៅលោកគ្រូថ្ងៃថ្ងៃក្រោយមកលេងមិនបាច់យកមកទេចាំយកទៅវិញអត់អូយខ្ញុំជួយកោពួកខ្ញុំទាំងអស់គ្នាត្រូវការលោកគ្រូខ្លាំងណាស់អូណាលោកគ្រូខ្ញុំទៅតែដឹងថាលោកគ្រូជាម្ចាស់បាយដាទី2របស់ពួកខ្ញុំហ្នឹងហ្នឹងហើយលោកគ្រូលោកគ្រូជាធនធានដ៏មានតម្លៃពិតមែនហើយហ្នឹងហើយលោកគ្រូទុកទឹកនៅណាខ្ញុំសុំទុកទឹកផ្លែទុកទឹកអូចោះគ្រឿនក្រូចអីចើមអីនៅមិនទាន់មកដល់គាត់ប្រឡងអត់ជាប់បីអ្នកហ្នឹងអត់ចាំមកទៅគិតមើលទៅហើយគិតមើលទៅក្បាលឯងអញខំផ្សេងកគេយកមកចាំឲ្យតែភ្លឺយ៉ាងអាចើមមិនដឹងអញឃើញឯងកូនគេប្រឡងជាប់ពួកឯងប្រឡងអត់ជាប់ដោយសារឯងនឹងមិនខំប្រឹងរៀនមើងងាយគ្រូទៅសុំទោសលោកគ្រូភ្លាមតើសុំទោសគ្រូភ្លាមទោសគ្រូភ្លាមអូយឯងឯងឯងមកបែដាតលីកាលពីអញថោកក៏មានសញ្ញាបាត់ដែរសុំទោសហត់ត្បល់ហ្មងអ្ហ្មិចហ្នឹងអាទៅសុំទោសឯងលីអើបានឲ្យប្អូនប្អូនណាដឹងខ្លួនខុសចេះកែល្អណាអរគុណណាលោកគ្រូដែលបានចំណាយកម្លាំងចំណាយប្រាជ្ញាខំប្រឹងប្រែងបង្រៀនសិស្សទាំងអស់គ្នាដើម្បីកូនខ្ញុំមិនប្រឹងរៀនក៏ខ្ញុំអរគុណលោកគ្រូដែរ